តែទៀតមកធំដែរហាមស្រាប់ចាប់ដើមធ្វើការប្រកួតបងប្អូនបាត់ឆ្វេងមកស្នាមបងប្អូនខៀវមកពីស្នាមវិញឡើងឆ្កងឡើងឆ្កងទៅបាទធាក់មកជើងមកសារិនបាទតតតតបងប្អូនខៀវខាងគ្នាបាទតាមមកហើយបាត់ឆ្វេងស្ដាំបងប្អូនញ៉ាំស្រីកាត់ចា1 2 3 មិនសមជាថាដល់ឡាក៏មកគឺសឡំក៏សឹកចិត្តទៅជារកឡាសំក្លាក៏ហេទេគេបាទចូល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 ត្រាក់ឲ្យវិញណាបាទតើពីជុំបង្គោលៀងលើកឡើងទៅរួចប្រាប់ត្រង់អូហូបាយស៊ឺស៊ឺតែដល់ឥឡូវក៏សូមជំនួយការក្រោយមកតកម្លាំងជិះកម្លាំងក៏បង្គោលខៀវបន្តិច បាទធ្វើដំណើរចិនមកដល់ហើយគឺមីស្ទ័រដើរជិះធ្វើការគាត់របស់កីឡាករបង្គោលខៀវយកកសែងបោកកសែងមកបោកឲ្យប្រទេសចិនដើម្បីទៅឈ្នះកីឡាករបង្គោលក្រហមនៅថ្ងៃនេះបាទហេគណៈកម្មការរឿងអត់ តាធំមក បោកជូនកីឡាករបង្គោលហងបងសាច់ទីបងបាត់សម្ពុនអញយកតាមដៃរូបមើលតឡើងខំពេលទាំងដល់ទៅហាមកហេទីគណៈកម្មការឡើងទៅចុះចេះចេះចេះអាយកគណៈកម្មការទៅមកទៅទៅមិនតែមកបាទឥឡូវសូមជម្រាបខាងក្រោយយកទៅចេះចេះជូនដល់កីឡាករបង្គោលក្រហមបន្តិចបាទ បាទដល់សូមជើញទទួលតាមទីជំនួយការបោះចោលបាទបង្គោលហោគឺឡើងដើម្បីទទួលទឹកពីលើកណ្ដាលហត់ហើយមានកម្លាំងព្រឺព្រឺដើម្បីយកឈ្នះកីឡាករបង្គោលខៀវគ្រប់គ្រាន់បាទអូគ្រប់គ្រាន់ហើយបាទឈប់ជួយកីឡាករបង្គោលខៀវបងអត់កីឡាករបង្គោលហោបង្គោលខៀវអាសង្គមចិត្តរត់ចោលដល់គ្មានកីឡាករពុតឡើយបងបងអាយ៉ាគ្រូចៅចឹងសំដៅទៀតសុំច្រើនពេកតិចពេក គឺចាសម្រាប់ពីរដងជួយថាអត់តាមដៃតាមដៃមកចាំពីរជើងបាទដល់ទៅទៅជុំមានលឿនណាស់បែកហ្នឹងបាទហើយសូមអ្នកណាមកតិចដើម្បីស្មានលើសារ៉េបន្តិចបាទបាទធ្វើដំណើរចិនឡើយមីស្ទ័រឡាក់គឺមានការទីជើងហាងជូខាងខាងខាងយើងខាងខាងគ្នាតាម100 100អស់ឬសិនជនអាចតាមស្ទ័រឡាក់ទៅស្មានទៅតាមគេខាងក៏បានបាទបាទមកជិះដល់ទឹកទី2ក៏សូមសម្លេងកណ្ដាលគ្រប់គ្រងដល់កន្លងទាំងពីររូបទាំងអស់គ្នាផងបាទ បាទសូមអរគុណច្រើនលើកសម្លេងកណ្ដាលក្នុងថ្ងៃនេះបាទជាបានទឹកទី2សូមអញ្ជើញសម្រាប់បង្ហាញលើកឡើងក្នុងទឹកទី2 round 2 អូ បាទចឹងតាមមកដល់ហើយសម្រាប់ខោរបស់យើងខ្ញុំដើរមួយមួយកាន់បលាដើរចំនួន2ជុំគ្នាជួយកាន់ជួយខ្ញុំមករូបទឹកជាអនុស្សាវរីយ៍នៅក្នុងថ្ងៃនេះបាទបាទក្នុងថ្ងៃនេះគាត់ក៏ជាស្រស់ស្អាតសោកជាមែនតើសូមជឿដល់កន្លែងគូសាវិញបាទជាដល់ទឹកទី2ហើយកន្លែងក៏ទាំងរូបមកកណ្ដាលទៅតាមប្រការប្រគួតជាបន្តបងគួរខៀវឡើងឆ្កងឡើងឆ្កងបងគួរហំខាងពេកហំទៅស្ដាំឡើងកងវិញបងគួរខៀវឡើងកងឡើងកងទៀតអត់ដល់ទេបងគួរហំយើងឡើងទៅកាយ2 3កាយចូលក្រៅម៉ាត់ទៅស្ដាំធាក់មកជើងកាត់ចាគួរបាត់កាយទៅហេបាទមកនេះបាទបានរត់ទេកន្លងមកមកខៀវសុកចិត្តអត់អត់ព្រមលេខាកន្លងមកមកហំសឡំមកចិត្តយ៉ាងម៉េចកន្លងលើកឡើងស៊ឺស៊ឺបន្តតាំងទៅកំពុងតែរកចាំនៅក្នុងថ្ងៃនេះតាមមកដល់លើកឡើងស៊ឺស៊ឺដើម្បីទទួលរង្វាន់ទទួលសិទ្ធិជនខាងមុខច្រើនតាមមកដល់លើកឡើងទទួលសិទ្ធិជនកំពុងតែអាសូមអ្នកគ្រូពេទ្យគណៈកម្មការជាបន្តអាអ្នកគ្រូពេទ្យបកកតាមមួយមួយតែកតាគ្រូពេទ្យមានអ្វីខ្លះលើកញ្ញាឆែកថ្ងៃបានទទួលកុំឲ្យសង្ស័យតាមទេបាទលើកមកកុំឲ្យសង្ស័យ1 2 3អីទេអីដែរលើកកាត់គេដល់ជាកាត់លេងឡើយទៀតអានេះច្រាំប្រាក់មួយទេអត់មកដែរអូបងតិចលើកតាមតាមតែនោះបាទរួចរាល់តាមគ្រូពីនេះអ្នកគ្រូពេទ្យណាតាលីបាទអានេះស្ទាយរបស់គាត់លើជិះខ្វាយខ្វាយយកពីស្ដាប់បែកទៅកន្លះកងកំពុងហោតែរឿងរួចបែកមិនគាត់ច្បាស់សុំតែទៀតបែកដល់លុបដាក់ឌុតដាក់ឡើងមកបាទធម្មតានេះគឺបែកអូហូនេះគឺបែកដល់អសង្ឃឹមបាត់ទៅហើយកន្លះកងកំពុងហោស្លាប់បាត់បងស្មាននៅទឹកទី2លើទឹកកន្លះកងកំពុងខៀវឈ្នះឈ្នះកន្លះកងកំពុងហោក្នុងទឹកទី2នេះតាមដល់អានេះសម្រាប់ថាខ្សែបាត់ដល់ហើយខ្សែបាត់ខ្សែនេះមានតម្លៃរាប់ពាន់របស់កន្លះកងច្រើនទៅកន្លះកងកំពុងទៀតបាទក៏សូមសម្លេងកណ្ដាលខ្លាំងខ្លាំងខ្លាំង បាទសូមប៉ែតមួយដល់ប៉ែតមកតែកលាករបងប្អូនហើយស៊ីសននៅទីមកជាបន្ត ហើយណ៎ ឡើងឡើងប៉ែតគេកំពុងតែរងចាំអូខេដាក់មកដល់ដល់ Let's go បន្តមកនេះឲ្យឡើងឡើងអេឆ្ងាយមែនចាប់ចាប់កលាករបងប្អូនផ្លែបានទេអេចាំកលាករបងប្អូនតាមស្ដាប់ណាបាទបាទព្រោះយើងទៅតាមនឹងឡើងមកបាទសូមអរគុណច្រើនគួរអត់តាមយើងខ្ញុំខ្ញុំបានស្ដាយរបស់ខ្ញុំបាទដល់ទីខ្ញុំចង់ការមកទៅលើលោកស្រីអ្នកនេះដែលតាំងតាមលើឡងមានតម្លៃតាមតាមទស្សនាការតាមរបស់ខ្ញុំតាមដើមនៅទីចជាចុងក្រោយបើទូសម្រាប់ពេលចូលថតថតរូបជាមួយនឹងតារាស្ដីណាឬក៏មានប្រា